ឱកាសពិសេសទៀតហើយពីសាលារៀនក្រែនវិយូតែងតែផ្ដល់ជូនសម្រាប់មាតាបិតាឬអាណាព្យាបាលសិស្សទូទៅចោះឈ្មោះភ្លាមបានផ្លែតសាលាក្រែនវិយូជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នកព្រឹកថ្ងៃទី28ខែឧសភាឆ្នាំ2023ពីសាលារៀនក្រែនវិយូដែលមានទីតាំងស្ថិតនៅខាងជើងវត្តទួលចម្ងាយប្រហែល20ម៉ែត្របើយោងតាមអ្នកស្រីអានធីវីជាអ្នកចោះឈ្មោះសិស្សនិងជាអ្នកផ្ដល់ព័ត៌មាននៅឯសាលារៀនក្រែនវិយូក៏បានប្រាប់អង្គភាពព័ត៌មានធីនអមការពីព្រឹកមិញនេះថាដោយមានអតិថិជនឬមេដាបៃតាដែលជាអាណាព្យាបាលសិស្សជាច្រើនបានមកគាំទ្រតាំងពីការចាប់បើកសាលារៀននេះមកលោកស្រីបានបន្តទៀតថាសាលារៀនក្រែនវិយូនឹងមានព័ត៌មានពិសេសទៀតហើយនារដូវកាលនេះក៏ដូចជាការជូនដំណឹងដល់មេដាបៃតាឬអាណាព្យាបាលសិស្សទាំងអស់សាលារៀនក្រែនវិយូនឹងចាប់ផ្ដើមវគ្គសិក្សាថ្មីនៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខនេះគ្រាន់តែចុះឈ្មោះចូលរៀនភ្លាមសាលាក៏មានបន្ថែមជូននៅឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានសាលាមួយឈុតផងដែរប្រម៉ូសិននេះត្រឹមតែចុងខែមិថុនាឆ្នាំ2023តែប៉ុណ្ណោះសូមបញ្ជាក់ផងដែរសាលារៀនក្រែនវិយូមានទីធ្លាធំទូលាយមានក្រាលស្មៅពណ៌បៃតងស្រស់បន្ទប់រៀនប្រកបដោយផាសុកភាពបណ្ណាល័យគួរជាទីទាក់ទាញនៃការអាននិងមានបន្ទប់នូនខែសម្រាប់បុត្រធីតាលោកអ្នកសម្រាប់ថ្ងៃត្រង់ផងដែរសូមទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070និង078 438 439រាល់ម៉ោងធ្វើការជំរាបសួរសាលារៀនក្រែនវិយូសូមស្វាគមន៍សូមជូនដំណឹងដល់មាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវិយូសាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀននៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខនេះមាតាបិតាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនយើងខ្ញុំចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ចុងខែមិថុនាសាលាក៏មានបន្ថែមជូននៅឈុតកីឡាមួយឈុតឬក៏ឯកសណ្ឋានមួយឈុតផងដែរជាពិសេសសូមមាតាបិតានាំបុត្រធីតាមកចុះឈ្មោះឲ្យបានរួចរាល់នឹងទាន់ពេលវេលាហើយសាលាក៏មានទីធ្លាធំទូលាយបន្ទប់រៀនមានផាសុកភាពល្អមានបន្ទប់បណ្ណាល័យធំគួរជាទីទាក់ទាញនៃការអាននិងជាពិសេសមានបន្ទប់នួនខែសម្រាប់ឲ្យសិស្សស្នាក់នៅពេលថ្ងៃត្រង់ផងដែរសាលារៀនយើងខ្ញុំមានទីតាំងស្ថិតនៅខាងជើងវត្តទួលចម្ងាយ20ម៉ែត្រឬក៏អាចទាក់ទងតាមលេខទូរស័ព្ទ07 438 439និង078 438 439សូមអរគុណសាលាក្រែនវិយូជឿជាក់លើទេពកោសលបុត្រធីតារបស់អស់លោកអ្នក